ប្អូនកំពុងតែខ្វាយខ្វល់អំពីបញ្ហាផ្ទៃមុខហើយមិនដឹងថាត្រូវដោះស្រាយយ៉ាងម៉េចមែនទេអញ្ចឹងសូមទស្សនាវីដេអូនេះទាំងអស់គ្នាសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីវិធីធ្វើឲ្យស្បែកសស្អាតភ្លឺមាត់រលោងចែងចាំងតាមបែបធម្មជាតិនិងមានប្រសិទ្ធភាពខ្ពស់ប្រសិនបើមានចំណាប់អារម្មណ៍សូមបន្តទស្សនារហូតដល់ចប់ប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដែលបងប្អូននឹងត្រូវការមានដូចជាទី1កាហ្វេចំនួន2ស្លាបព្រាបាយកាហ្វេនឹងជួយបំបត្តិស្បែកដែលខ្មៅពីធម្មជាតិឬខ្មៅដោយសារពន្លឺព្រះអាទិត្យទី2ស្លឹកតែបៃតងចំនួន2ស្លាបព្រាបាយស្លឹកតែបៃតងជួយធ្វើឲ្យស្បែកស្រស់ថ្លានិងបំបត្តិរង្វង់ខ្មៅក្រោមភ្នែកទី3ចានប្រទាលកន្ទុយក្រពើចានប្រទាលកន្ទុយក្រពើគឺជាគ្រឿងផ្សំដ៏ល្អបំផុតសម្រាប់បំបត្តិមុនភាពជ្រីវជ្រួញនិងផ្ដល់សំណើមដល់ស្បែករបស់បងប្អូនតាមបែបធម្មជាតិសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសាប់ចូលគ្នាល្អដែលប្រើរូបមន្តនេះជាប្រចាំនឹងជួយបំបត្តិស្នាមឲ្យខ្មៅនិងជាប់មុខវាក៏ជួយកាត់បន្ថយស្នាមជ្រីវជ្រួញផងដែររូបមន្តធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់បងប្អូនអាចប្រើល្បាយនេះនៅលើផ្ទៃមុខដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតបន្ទាប់ពីលាបរួចរាល់ហើយសូមទុកចោលនៅលើស្បែករយៈពេល15ទៅ20នាទីបន្ទាប់មកសូមម៉ាស្សាថ្នមៗរួចហើយលាងជម្រះចេញជាមួយទឹកធម្មតាកុំភ្លេចលាបឡេផ្ដោតសំណើមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍ដោយដែលបងប្អូនបានឃើញហើយផ្ទៃមុខនិងដៃរបស់ខ្ញុំមើលទៅភ្លឺរលោងនិងស្រស់ស្អាតជាងមុនតាំងពីការប្រើប្រាស់លើកដំបូងខ្ញុំសង្ឃឹមថាបងប្អូនជឿចិត្តវីដេអូនេះអរគុណច្រើនដែលបានទស្សនាខ្ញុំមុំជួបគ្នានៅវីដេអូបន្ទាប់ទៀតសូមជម្រាបលាបាយបាយ